ทั้งหลายมูลประกาสาระคืออายุวันนะสุขะพละพุทธมังกุลโปทั้งหลายมูลประกาในเสรีวัดหันโตโจลจำรงจำเริญเกิดเกินจำเริญเมียนจูมกระดาลอิสระตปฏิพุทธบริษัทปรสไรตั้งอัได้บานเจยเมาอัมพีตึกสานุตึกตากุมพงตะเมียนวัดตะเมียนนึกนองสายยันนะฮะสมัยเอากานี้คือจิกรีวเลียเอากะมวยดาเอาลารักอัตถักอัตธรรมนะปตามแต่ยังสังเกตแต่ตามกรรมวิธีบนก็โดยจะตามโปรแกรมบานบอมเอาบานบัญญัติหาจีกรรมวิธีบนกำลังควบปรำปีไงเดินไปนั่งอดตือกองกามหากสลจูนตะดาวิปากะวิญญาณขันในบาสะมาสะบาสิกาโยมบาสะเซนบาสิกาเนาะอุบาสะสรอนวุฒิได้เมียนไปจนมีอายุ50 ปีชนำได้บานตะตูลมรณะกาตะหายกำรุปประมวยไงเนียไงนี้นังปรำปีไงเนียไงสายอ๋อลูกเนี่ยได้ปรำบนเมียนตีมวยโยมข้าพารีตีปีกนปลอกทีไม่ห้องตีใบกนปลอกทีไม่เฮียงตีบูนกนปลอกทีไม่แห้งตีปรำกนปลอกทีไม่อีไม่ดักปลอกทั้งอ้อโยมนะโดเพลกปลอกทั้งอ้อตีประมวยเลิกอุปกจันสรอนเนี่ยมาได้ไพ่ศกเลี้ยงลูกปกจันยนเนี่ยมาได้มีสมบัติอ๋อลูกเนี่ยสัตสังตายเจียเตียนนี้อิสระตปฏิกรรมปิติบนนี้ปรารบลางเนียบุรีเป็นหวดบังสนาวในเจตนีพนมเป่งไปตามธระบลีเกรียนในได้ก็บานอารัตเนียนิมนต์เนียมอังคยมมกุณาธมาเพียบเดิมไปหนึ่งพลาดไทยสำได้ในเปรสธรรมวิเศษติสนาก็ปันไตจิกันเดิมในการสำได้เปรสธรรมวิเศษติสนาเนียมอังคยมมกุณาธมาเพียบសូមលើកយកនការខន្តីអភ័យអតោរលវិបត្តិជាកំហុសខុសឆ្គងដែលអាត្មាភាពពោលទៅហើយក្រែងលោចទៅលើច្បាស់ច្បងយោជនីបទបាទអដ្ឋដីកាកន្លែងឯណានីមួយនោះឬក៏ការអានភាសាសំស្ក្រឹតការប្រែជាខេមរយានកម្មពលចំគឺការសម្រាយអត្ថាធិប្បាយវេញែញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលជាអត្តកោវត្តកវីបណ្ឌិតនិស្សិតបញ្ញវន្តទាំងអស់សូមធ្វើនៅការខន្តីអភ័យអតោដល់នាមអង្គខ្ញុំមគុណាអាត្មាភាពហើយអាត្មាភាពនឹងបានសម្ដែងទៅតាមការចេះចាំដល់តិចតួចស្ដួយស្ដើងអន់ថយសូមប្រគេនពរនិងចម្រើនពរนะโมตัสสะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขเวโตอะระหะโตสัมมาสัมพุทธัสสะนะโมเอามัสยารัตถะสะรัตนัตยัสสะสาตุกังนิมองค์ยมมกุณาសូមលើកហាត់ហាបណំកំបងអង្គអញ្ជលីក្រាបសំពះនមស្ការជូនចំពោះព្រះជន្ម3នៃព្រះត្រៃរតន៍បានដល់ពុទ្ធរតន៍1ធម្មរតន៍1សង្ឃរតន៍1ជាត្រៃឯកដ៏ឧត្តមឧត្តមពងពោះលើលោកអយ៉ាងបណាមគាថានិតតាដតីអំពីការរៀបរាប់ធ្វើបទនមស្ការអាយាចនគាថាដោយសង្ខិតសង្ខេបបែបខ្លីនេះទៅកសន្នមតថានឹងចាប់សបន្តរាយនិវិរណតខាងដើមបីបញ្ជាបងនៅរាល់ឧបទ្រពឧបវន្តបយន្តអន្តរាយកាលខណីចង្រៃឯណានីមួយនោះដែលបំរុងនឹងកើតមានចំពោះញាតិញោមជាពុទ្ធបរិស័ទឬក៏កើតមានហើយឬពុំទាន់កើតក៏សូមឲ្យឧបទ្រពឧបវន្តបយន្តអន្តរាយកាលខណីចង្រៃឯណានីមួយនោះសូមឲ្យបវាជាឆ្ងាយចាត់តាំងពីពេលនេះទៅកំបីមានសេះសឡើយ
อิมินาอานุพิเวเนสัพเพสัทธิเปวันตโนพิสิตะเวจากือจีวิจาปัตได้อำนาจในการด่าเตือนการนำลักนักสอสาดอกุลปรัตนไตรอันบัญญัติกสมสับเสรีสัวสดใจอย่างมังกลวิบลศกกรุประกาโจลจำรงจำเริญการเกินจำเริญเมียนจูมตะดาลอิสระตปฏิพุทธบริษัทปรสรีต่างอัวิเยวิจะวิยะเนขณะในเนขนองกรรมพิธีบนนี้กำไปอาคารลอยตะนนตรังแถมเตสนังอารยแพสามิดอไตอัมพีการเรียกรอบเพื่อปัดนมัสกาอาญาจนะเกียรธาดอยสังคัดสังไข่ไปคลนิเตอร์ดำเริงเตอร์เนียมองขยมมกุณาธรรมเพียบนั่งเลิกในพระสัทธรรมวิเศษเทศนาเอนามสันไดไว้เงยใจจูนเงียดโยมจะพุทธบริษัทปรสไรต่างอ้อบ้านเจตีสันตับบ้านเจเมียเกียกรอนนั่งปฏิบัติสำหรับชีวิตรูในขนมเปปัจจุบันในพร้อมนั่งบ้านเจตีปังผมเนี่ยสำหรับชีวิตตรจอดกันวัดดะพองโพสาตโวอาสาตุสับรอดแต่งหลายกิจกรรมมาพิธีได้โยมเยียนกำปงนับបំពេញកំពុងนับប្រព្រឹត្តលោកឲ្យឈ្មោះថាពិធីបុណ្យតេកណានុបទានគម្រប់ខួប7ថ្ងៃពិធីបុណ្យនេះគេធ្វើឡើងលុះត្រាតែមានបុគ្គលណាមួយស្លាប់ទៅគ្រប់7ថ្ងៃបើគេស្លាប់ទៅគ្រប់49ថ្ងៃគេហៅបុណ្យតេកណានុបទានគម្រប់ខួប49ថ្ងៃបើគ្រប់100ថ្ងៃគេធ្វើបុណ្យគម្រប់ខួប100ថ្ងៃអញ្ចឹងទៅអញ្ចឹងក្នុងឱកាសពេលនេះឃើញថាបាសកសរណវុធីលោកបានទទួលមរណកាលទៅហើយអស់កាល6ថ្ងៃនាថ្ងៃនេះនិង7ថ្ងៃនាថ្ងៃស្អែកញោមស្រីជាភរិយាមួយលើដោយបុត្របង្កើតបុត្រសាព្រមទាំងបុត្រទាំងអស់លោកមានសទ្ធាចារណាប្រកកម្មពិធីបុណ្យនេះឡើងដើម្បីនឹងឧទ្ទិសកងការមហាកុសលជូនទៅដល់វិញ្ញាណក្ខន្ធនៃលោកត្បិតថាពិធីបុណ្យខួប7ថ្ងៃនេះចឹងអាត្មាភាពមិនលើកធម៌ទេសនាឯណាឆ្ងាយអំពីកម្មពិធីបុណ្យនេះទេលើកធម៌ណាតេតងនឹងកម្មពិធីបុណ្យ7ថ្ងៃអញ្ចឹងបុណ្យ7ថ្ងៃពាក្យដំបងឡើយដើមដោយពាក្យតបុណ្យញាតិញោមជាពុទ្ធបរិស័ទពាក្យតបុណ្យនេះយើងខ្មែរអ្នកកាន់ពុទ្ធសាសនានៅទីណាកន្លែងណាតែតែនាំគ្នានិយាយតគ្នាថាបុណ្យបើលោកអាចារ្យគាត់ចេះហើយនៅឡើយតែញោមជាពុទ្ធបរិស័ទពាក្យថាបុណ្យនឹងឯងជាភាសាសំស្ក្រឹតបើភាសាបាលីប្រែមកតែបញ្ញៈឬក៏បញ្ញੰភាសាខ្មែរយើងប្រែមកឲ្យខ្លីបុណ្យនឹងប្រែមកតែពេញបុណ្យនឹងប្រែមកតែសេចក្តីសុខបុរាណពីដើមលោកចងក្រងជីវកហៈចំនួន3ទី1តបរិតាពនតិបញ្ញੰធម្មជាតិឯណាដែលពេញលោកឲ្យឈ្មោះតបុណ្យទី2បហាតាពនតិបញ្ញੰធម្មជាតិឯណាដែលស្អាតឲ្យឈ្មោះតបុណ្យទី3សន្តានੰបណាទេសោទេយតិទេតិបញ្ញੰធម្មជាតិឯណាដែលជំរះនៅខណ្ឌសន្តានពលគឺលោភៈទោសៈមោហៈឲ្យស្អាតឈ្មោះតបុណ្យចឹងញោមខាងបឹងស្នោពាក្យតបុណ្យហ្នឹងមិនមានន័យ3ទី1ន័យតែស្អាតផងបុណ្យហ្នឹងប្រែមកតែពេញផងបុណ្យហ្នឹងប្រែមកតែជំរះផងស្អាតហ្នឹងបានន័យតែមិនតែស្អាតដោយកាយវិចារចិត្តស្អាតដោយទ្វាទាំង3ស្អាតដោយកាយកម្ម3វិជ័យកម្ម4មโนកម្ម3ស្អាតកាយក្នុងទីនេះអស់លោកអ្នកប្រាជ្ញពីខាងដើមលោកឲ្យយើងស្អាតទៅដោយកាយនឹងឯងពេលដែលធ្វើបុណ្យកាយនឹងឯងមិនមានជាប់ជំពាក់ទៅនឹងការកាប់សម្លាប់ជីវិតសត្វដទៃឬក៏ជីវិតអ្នកដទៃយកមកធ្វើបុណ្យឥតមានទេបុណ្យនឹងឯងស្អាតបរិសុទ្ធកាយនឹងឯងមិនមានជាប់ជំពាក់ទៅនឹងការលបលួចទ្រព្យសម្បត្តិអ្នកដទៃយកមកធ្វើបុណ្យឥតមានទេកាយនឹងឯងគឺស្អាតល្អបរិសុទ្ធនឹងឲ្យឈ្មោះថាស្អាតដោយកាយទី2ស្អាតដោយវិចារអស់លោកអ្នកផ្ដើមបុណ្យទាំងឡាយវាចានឹងឯងគឺពីរូបភាសាមិនមែនជាភាសាចាក់ដោតមិនមែនជាភាសារកគូនឲ្យអ្នកដទៃឆ្លោះគ្នាបែកបាក់គ្នាអត់មានទេភាសានឹងឯងល្អបរិសុទ្ធប្រកបដោយធម៌ការនិយាយស្ដីក្តីណាប្រកបដោយសីលធម៌ប្រកបដោយគុណធម៌អានឹងឲ្យឈ្មោះថាធ្វើបុណ្យស្អាតដោយវិចារទី3
ធ្វើបន់ស្អាតដោយចិត្តនឹងឯងអត់មានអិស្ចាននឹងទាចំណានគ្នានេះអ្នកដតីទេអ្នកធ្វើបន់នឹងឯងគឺលះនៅមជ្ឈរិយៈពលគឺសេចក្តីកំណាញ់ឲ្យធ្វើបន់កើតបើញោមមិនជ្រះថ្លាមិនអាចធ្វើបន់បានទេបើញោមមិនមានសទ្ធាក៏មិនអាចធ្វើបន់បានដែរនៅកម្ពុជាយើងមិនខ្វះទេអ្នកមានលុយមិនខ្វះទេអ្នកមានបច្ច័យតែសួរតែធ្វើបន់កើតទេខ្លះក៏ធ្វើបន់កើតខ្លះក៏ធ្វើបន់មិនកើតអាមិនបានធ្វើបន់មិនកើតដោយសារតែមានសេចក្តីកំណាញ់នៅក្នុងខ្លួនមិនអាចលះបង់បានហើយមនុស្សសត្វទាំងឡាយតែមានសេចក្តីលោភលន់អញ្ចឹងបានប្រពុតជាម្ចាស់លោកតាអ្នកធ្វើបន់នឹងឲ្យឈ្មោះថាជំរះខណ្ឌសន្តានពោគឺលោភៈទោសៈលោភៈសេចក្តីលោភលន់សេចក្តីប្រាថ្នាចង់បានមិនចេះចប់មិនចេះហើយចឹងបានបុរាណលោកពោលតែមិនគឺថាកើតមកក្តាប់តែពេលស្លាប់ទៅវិញលាញោមដែលឮពាក្យហ្នឹងនេះញោមអ្នកបឹងស្នោតើចំនួនអាត្មានោះបានឮញោមចំនួន79នេះនោះបានឮចំនួនញោមឮទេអាត្មាកើតឆ្នាំ2000នេះញោមនៅក្នុងចំនួនពុទ្ធកាលលោកឲ្យយើងជំរះនៅខណ្ឌសន្តានពោគឺលោភៈអញ្ចឹងបានលោកថាកើតមកក្តាប់ស្លាប់ទៅវិញលាញោមចំណាំមើលក្មេងៗទីរូបពេលកើតមកពីដៃយ៉ាងមកកើតមកដៃក្តាប់មកគឺសវ៉ាទៅទិញមកចង់បានមកចឹងមនុស្សយើងកើតមកឲ្យតែមានជីវិតនៅតែប្រាថ្នាចង់បានមិនចេះចប់មិនចេះហើយទ្រព្យសម្បត្តិនឹងឯងពេលខ្លះមិនមែនជារបស់ខ្លួនជារបស់អ្នកដទៃតែខ្លួនឯងនៅតែរំបីប្រាថ្នាយកមកជារបស់ខ្លួនចឹងបានអ្នកបួសលោកឲ្យកាត់កញ្ចក់ណាញោមអ្នកបួសឲ្យកាត់កញ្ចក់ដៃស្អាតហេតុអីទៅគេថាជំរះកុំឲ្យកើតសេចក្តីលោភឲ្យលះសេចក្តីលោភលន់អញ្ចឹងមនុស្សយើងនៅតែប្រាថ្នាហើយដល់ពេលស្លាប់ទៅដៃនឹងលាអញ្ចឹងណាញោមលាតែទេលាប្រពន្ធលាកូនលាទ្រព្យលាសម្បត្តិគេថាលើមាសកំពុងតែឡើងថ្លៃគេថាមកតឡើងប្រមាណ$1000ហើយញោមអ្នកបឹងស្នោគេថាមាសកំពុងតែឡើងថ្លៃស្រឡាញ់អើយស្រឡាញ់មាសស្រឡាញ់អើយស្រឡាញ់ខ្សែកកវលចិញ្ចៀនស្រឡាញ់អើយស្រឡាញ់តែដល់ពេលស្លាប់ទៅអាមាសនេះវាអត់ស្រឡាញ់យើងសោះញោមវាអត់ទៅតាមយើងសោះវាដូរម្ចាស់ថ្មីហើយមាសនឹងឯងទ្រព្យសម្បត្តិនឹងឯងមិនអាចដូរជីវិតសំបីតែមួយថ្ងៃមានមាសប៉ិនដងទុំចង់ចរចាជាមួយយមរាជលោកយមរាជហើយកុំអាយយកជីវិតខ្ញុំឲ្យមាសណែឯងប៉ិនដងទុំទុកជីវិតដែលខ្ញុំរស់នៅបានមួយថ្ងៃទៀតមកតវ៉ាបានទេញោមអត់បានសោះសម័យបច្ចុប្បន្នក្មេងក៏ស្លាប់ចាស់ក៏ស្លាប់អត់មានអាចគិតថាអូខ្ញុំចាំបន្តិចទៀតចាំទៅវត្តខ្ញុំបន្តិចទៀតចាំរកសិលខ្ញុំបន្តិចទៀតចាំរៀនធម៌ខ្ញុំបន្តិចទៀតចាំធ្វើបុណ្យអត់អាចចាំបានទេជីវិតរបស់យើងខ្លីណាស់ម្សិលមិញក្បែរវត្តអាត្មាមួយ28ឆ្នាំទេញោមអង្គុយហូបបាយទុនកកងែកស្លាប់ទៅអញ្ចឹងមនុស្សយើងបច្ចុប្បន្ននេះអាយុខ្លីណាស់អ្នកមើលញោមសរណវុទ្ធីជាដើមបច្ចុប្បន្ន55ឆ្នាំហើយមានញោមណា56 57ទេញោមណាយើងមើលទៅ55គេទៅចេះយើងញោមអញ្ចឹងកើតចិត្តភ័យណាញោមថ្ងៃហ្នឹងញោមមកបន់7ថ្ងៃញោមសរណវុទ្ធីថ្ងៃណាមួយគង់ដល់វេនយើងម្ដងដូចគ្នាអត់អាចគេចផុតទេអត់អាចតវ៉ាបានទេដែលគុណម្ចាស់ឲ្យខ្ញុំមិនចង់ស្លាប់ទេគេធ្វើប៉ាសពតវៃវីសាទៅនៅអូស្ត្រាលីទៅនៅញូហ្សេឡង់ទៅនៅអាមេរិកកាំងគេនៅអត់ស្លាប់ទៅដល់ទីណាក៏ស្លាប់ទៅនៅក្នុងរូនភ្នំក៏ស្លាប់ទៅនៅក្នុងព្រៃភ្នំក៏ស្លាប់គេចពីប្រសក់មកបួសនេះក៏នៅស្លាប់ទៀតញោមអញ្ចឹងបានថាសេចក្តីស្លាប់នេះកើតមានគ្រប់បុគ្គលទាំងអស់អញ្ចឹងបានប្រពុតជាម្ចាស់ឲ្យយើងលះសេចក្តីលោភលន់ទី2ទោសៈនឹងប្រែមកតែខឹងក្រោធអ្នកដែលខឹងក្រោធខ្លាំងជាងគេពិសេសញោមយាយតែហ្មងពិសេសញោមស្រីតែហ្មងខឹងច្រើនជាងគេខឹងអីខ្លះខឹងប្តីខ្លះទៅខឹងកូនខ្លះទៅបើញោមក្មេងខឹងប្តីអត់ចូលផ្ទះទៅក៏ខឹងងោទៅពេលខ្លះអត់ហូបបាយក៏លួងតិចតួចទៅក៏បាត់ទៅតែញោមខ្លះគាត់ខឹងតាខឹងក្មេងខឹងចៅឲ្យគេដើមចឹងដើម្បីឲ្យបាត់ខឹងប្រពុតជាម្ចាស់លោកឲ្យយើងមាននៅសិលញោមកាលណាបើយើងមានសិលនឹងឯងគឺជាគ្រឿងសង្កត់ចិត្តដើម្បីកុំឲ្យចិត្តនឹងខឹងក្រោធញោមមើលយាយដែលគាត់ទៅវត្តទៅញោមពេលគាត់មកពីវត្តវិញគាត់ខឹងកូនខឹងចៅហើយជាពិសេសបើញោមខាងស្រុកស្រែខាងខេត្តផងពេលដែលឃើញមន់កាយជីកាយស្លឹកគ្រៃជាដើមរៀបនឹងលើកគល់អស់ទៅគប់មន់តែនឹកឃើញ
នឹកឃើញទៅអញមកពីវត្តមិញអញមានសិលដែរចឹងបានសិលជាគ្រឿងសង្កត់ពេលខ្លះខឹងកូនចង់ជេរបតិចកូនតែមិនហ៊ានជេរទេនឹកឃើញថាម៉េចញោមនឹកឃើញថាឯងកុំថាអញមកពីវត្តមិញទេហ่ากុំអីហើយនឹងអញមិនដឹងជាយ៉ាងណាទេញោមអញ្ចឹងបានសិលជាគ្រឿងសង្កត់ចិត្តមិនឲ្យចិត្តនឹងឆេវឆាវខឹងក្រោធចឹងទី3លោកឲ្យយើងជំរះនៅមោហៈនឹងប្រែមកថាវង្វេងមោហៈនឹងប្រែមកថាល្ងងអញ្ចឹងដើម្បីឲ្យបាត់នៅសេចក្តីមោហៈទី1ឲ្យយើងស្ដាប់នៅពធទេសនាសត្តមយៈបញ្ញានឹងឯងកើតឡើងអំពីការស្ដាប់ទី2ដើម្បីជំរះមោហៈវង្វេងលោកឲ្យយើងមានមេត្តាភាវនាចម្រើនភាវនាឲ្យបានញឹកញយទៅសេចក្តីវង្វេងផ្លះភ្នត់នឹងវាលែងកើតមានអញ្ចឹងបុណ្យនឹងប្រែមកជំរះនោះគឺជំរះនៅទោសៈមោហៈដូចហ្នឹងមួយទៀតលោកថាបុណ្យនឹងឯងប្រែមកតែពេញក្នុងទីនេះប្រែមកតែពេញនេះគឺពេញទៅដោយចេតនាទាំង3ព្រះពុទ្ធជាម្ចាស់លោកសម្ដែងថាភិក្ខវេបញ្ញវតិមិមនាភិក្ខុទាំងឡាយចេតនាពោលគឺទូបុណ្យចេតនាទាំង3មានទី1ពុបចេតនាបានន័យថាសេចក្តីជ្រះថ្លាមេលពេលមុនកំពុងធ្វើបុណ្យញោមម្ចាស់បុណ្យញោមស្រីជាភរិយាកូនចៅប្រុសស្រីព្រមទាំងមេត្តាបៃតាទាំងអស់នៅពេលដែលមុនធ្វើបុណ្យមិនមែនគិតមួយថ្ងៃធ្វើបុណ្យចេញទេញោមបុណ្យមួយយ៉ាងហោចណាស់គិតកន្លះខែមួយខែបុណ្យ7ថ្ងៃផងគិតតាំងពីថ្ងៃស្លាប់ហើយនោះនឹកឃើញតែយើងគួរធ្វើបុណ្យ7ថ្ងៃឲ្យប្តីទេគួរតែយើងធ្វើបុណ្យ7ថ្ងៃឲ្យកូនយើងទេអញ្ចឹងយើងមានការព្រួយប្រាសព្រួយគំនិតអំពីខាងដើមពេលហ្នឹងបុណ្យមិនទាន់មកដល់ទេថ្ងៃបុណ្យទៅចូលដល់ថ្ងៃហ្នឹងទេតែពីម្សិលមិញពីម្សិលមួយថ្ងៃញោមជ្រះថ្លាហើយញោមបានរីករាយហើយអញ្ចឹងអានឹងឲ្យឈ្មោះថារីករាយជ្រះថ្លាពេលមុនកំពុងធ្វើបុណ្យទី2អបញ្ញញ្ញចេតនាបាននៃសេចក្តីថាសេចក្តីជ្រះថ្លាពេលកំពុងធ្វើបុណ្យថ្ងៃហ្នឹងកម្មវិធីបុណ្យមកដល់ញោមនិមន្តព្រះសង្ឃដល់ទៅ7អង្គដើម្បីនឹងគោរពកិច្ចសង្កតាតកណាទានក៏ដូចជាទទួលផាត់អំពីញាតិញោមអញ្ចឹងធ្វើបុណ្យបដាចិត្តនឹងជ្រះថ្លាបដាចិត្តនឹងរីករាយបដាអានឹងឲ្យឈ្មោះតាមញ្ញចេតនាពេលដែលធ្វើបុណ្យចប់ចុងភៅចាប់ដើមគិតគូបញ្ជីខាងភ្លេងគេគិតគូបញ្ជីអាចារ្យមិនគិតបញ្ជីទេញោមគិតតែភ្លេងគិតតែចុងភៅគិតតែរោងទៅដល់ពេលយើងគិតបញ្ជីឲ្យចប់សពគ្រប់បោកដកគុណចៃទៅឃើញចំណាយទោះជាចំណាយអស់ប្រមាណក៏ដោយអស់ច្រើនប៉ុណ្ណាក៏ដោយបំណាច់តែធ្វើបុណ្យហើយក៏នៅតែរឹងរិតឲ្យជ្រះថ្លាទៀតបើកាលណាធ្វើបុណ្យហើយយើងនៅស្ដាយសំណោះយើងនៅតែអល់ឡោះអាឡៃយើងនៅតែលះបង់មិនដាច់អានឹងបុណ្យនឹងក៏បានតាមនឹងដែរអញ្ចឹងបានចំនួនពុទ្ធកាលមានសទ្ធីមួយមានទ្រព្យសម្បត្តិច្រើនណាស់ញោមដល់ពេលធ្វើបុណ្យហើយគាត់ស្ដាយដល់ពេលអានិសង្ឃកើតទៅជាតិក្រោយគាត់កើតមកជាសេដ្ឋីទៀតមានមែនប៉ុន្តែមុខមិនសូវស្អាតញោមចឹងបានគេថាធ្វើបុណ្យមុខឲ្យញឹមរកស៊ីធូរញោមបើធ្វើបុណ្យមុខជូររកស៊ីតឹងចឹងមកឲ្យយើងធ្វើបុណ្យឲ្យញឹមញញែមដើម្បីញ៉ាំងសេចក្តីជ្រះថ្លាហ្នឹងឲ្យកើតឡើងអញ្ចឹងបុណ្យហ្នឹងបាននៃសេចក្តីដូច្នេះអញ្ចឹងក្នុងកម្មពិធីតក្កណានុបទាន7ថ្ងៃប្រែមកថាតាមឧទ្ទិសតាមឲ្យដល់អ្នកស្លាប់បើញោមសរណវុទ្ធីនៅរស់ថ្ងៃនេះ6ថ្ងៃគាត់ត្រូវហូបបាយប្រមាណពេលញោមអញ្ចឹងមួយថ្ងៃ3ពេលមួយថ្ងៃ2ពេលរហូតមកដល់ឥឡូវហ្នឹងមិនតិចពេលទេព្រោះចុះម៉ោងនេះគាត់ស្លាប់ទៅ6ថ្ងៃហើយតើគាត់បានអីហូបបានអីបរិភោគទៅកើតជាមួយនរណានៅកន្លែងណាយើងអត់ដឹងទេអញ្ចឹងព្រះពុទ្ធជាម្ចាស់លោកថាបើសិនជាចង់ឲ្យបានបុណ្យដល់អ្នកស្លាប់តតែចាត់ចែងធ្វើតក្កណានុបទានអញ្ចឹងតក្កណានុបទានក្នុងឱកាសពេលនេះប្រកបឡើងប្រកបដោយអង្គ3យ៉ាងបើញោមម្ចាស់ទានធ្វើមិនប្រកបដោយអង្គ3យ៉ាងនឹងទេបុណ្យនឹងមិនបានសម្រេចដល់ញាតិទេអញ្ចឹងយើងចង់ធ្វើបុណ្យដើម្បីឲ្យបានដល់ប្តីយើងចង់ធ្វើបុណ្យដើម្បីដល់ឪពុកយើងដល់កូនយើងអញ្ចឹងកុំរំលងកិច្ចទាំង3ហ្នឹងកិច្ចទី1សង្ឃំសុបតិតតាបាននៃសេចក្តីថាតម្កល់ទានចំពោះសង្ឃញោមមានសាដកញោមមានភេសជ្ជៈញោមមានតីយទានមានចង្ហាន់បណ្ឌបាតផ្សេងយើងនាំបរិខារទាំងឡាយដើម្បីនឹងប្រគេនព្រះសង្ឃមុននឹងរៀបចំចាត់ចែងប្រគេនព្រះសង្ឃលោកអាចារ្យគាត់តែងតែប្រកបប្រកាសឲ្យដាស់ហៅមកកូនចៅប្រុសស្រីអើយម្ចាស់ដើមបុណ្យនៅទីណាកន្លែងណាមកចូលក្នុងមហារោងដើម្បីនឹងធ្វើបុណ្យនមស្ការគុណប្រតនត្រ័យសមាទានសិល
ពីព្រោះអីពីព្រោះបនបាននៅកន្លែងយើងចូលនមស្ការបនបាននៅពេលយើងសមាទានសិលបនបាននៅពេលយើងចូលប្រគេនប្រសពតបតដៃហើយចុះបើលោកអាចារ្យប្រកាសហើយយើងមិនបានចូលមកទេអានឹងបននឹងក៏តាមនឹងដែរអញ្ចឹងម្ចាស់បនចំណាយបច្ច័យមិនតិចទេច្រើនពាន់ដុល្លារណាស់អញ្ចឹងកុំឲ្យខាតយើងធ្វើបនប្រកបដោយបញ្ញាយើងចូលមកក្នុងមហារោងលោកអាចារ្យដឹកនាំសមាទានសិលមុននឹងធ្វើបនតក្កណានុប្រទានឲ្យប្តីយើងឲ្យញាតិយើងដាច់ខាតត្រូវមានសិលជាខាងដើមបើយើងអត់មានសិលជាខាងដើមទេធ្វើបននឹងបានតែងាយដល់បានតែមិនពេញអញ្ចឹងលោកឲ្យមានសិលជាខាងដើមមាននិច្ចសិលពលគឺសិល5នៅពេលខ្លះញោមគិតថាឯគុណម្ចាស់ខ្ញុំកណាវ័យនៅសមាទានសិលទេវ័យខ្ញុំវ័យនៅក្មេងណាស់មិនទាន់ត្រូវសុំសិលទេសុំហើយកៃឡោដាច់វិញទើសដើមអត់ទេញោមនិច្ចសិលក្នុងពេលនេះបានន័យថាការសុំជានិច្ចកាលសុំពេលណាក៏បានដែរក្នុងមួយឆ្នាំ365ថ្ងៃ52អាទិត្យអត់មានពេលវេលាសមាទានសិលទេអត់មានពេលវេលាធ្វើបន់ទេគុណម្ចាស់ខ្ញុំកណារវល់រកទ្រព្យចិញ្ចឹមកូនចិញ្ចឹមគ្រួសារអត់មានពេលវេលាសុំសិលទេឥឡូវសុំមួយខែញោមសុំសិលបានទេអត់បានទេគុណម្ចាស់ដាច់ឥឡូវសុំមួយអាទិត្យបានទេអត់បានទៀតឥឡូវសុំមួយថ្ងៃសុំសិលបានទេអត់បានទេគុណម្ចាស់កៃឡោសុំព្រឹកល្ងាចដាច់ឥឡូវសុំតែ10នាទីទេញោមលះបង់ពេលវេលាសុំពេល10នាទីឬក៏20នាទីចូលក្នុងមហារោងយើងមកសមាទានសិលសិនយើងសមាទានសិលបាន10នាទីប្រសើរជាងអត់បាន5នាទីប្រសើរជាងអត់សត្វខ្លះអត់មានសិលតតែសោះចុះស្លាប់ទៅវិញបានអីជាទីពឹងអញ្ចឹងយើងមានសិល5នាទីមានសិល10នាទីប្រសើរជាងអត់អញ្ចឹងយើងចូលមកសមាទានសិលទាំងអស់គ្នាដល់ពេលសមាទានសិលហើយចប់សពគ្រប់លោកអាចារ្យគាត់តែងតែនាំដឹកនាំវេហើយពេលបល័យវេពេលខ្លះគាត់វេជាបល័យនិងវេជាប្រែអញ្ចឹងយើងអត់ប្របាក់ថាតាមទេគាត់ថាតាមមួយម៉ាត់ទេអញ្ចឹងយើងថាតាមលោកអាចារ្យទាំងអស់គ្នាបន្ទាប់ពីថាតាមលោកអាចារ្យហើយលោកអាចារ្យតាមកូនចៅប្រុសស្រីយើងចូលមកប្រគេនលោកអញ្ចឹងញោមម្ចាស់បុណ្យម្ចាស់ទានយើងចូលទាំងអស់គ្នាដើម្បីប្រគេនព្រះសង្ឃប្រគេនព្រះសង្ឃនឹងឯងមិនមែនចេះតែប្រគេនទេញោមកន្លែងខ្លះគាត់អត់ចេះប្រគេនទេគាត់តាមទៅលោកអាចារ្យប្រាប់អស់ផ្សាយគុំ3ដងបើគាត់ធ្វើតាមលោកអាចារ្យត្រូវខ្លះចូលពេលខ្លះមិនធ្វើតាមលោកអាចារ្យទៀតខុសហើយចុះបើខុសទៅយ៉ាងម៉េចថាវាមិនពេញលេញមិនបានកុសលពេញលេញអញ្ចឹងដើម្បីឲ្យប្រគេនទៅតាមវិន័យនៅក្នុងពធលោកថាដើម្បីប្រគេនទៅតាមកិច្ចមានអង្គ5យ៉ាងទី1ថាមគ្គបញ្ចមសៈបរិសសៈឧចារណៈមត្តង្ហោទេអ្នកប្រគេននឹងឯងរបស់ដែលត្រូវប្រគេនគឺជារបស់ដែលគេលើករួចតើអ្នកញោមអ្នកបឹងស្នោរបស់ណាគេលើករួចបានគេប្រគេនហើយចុះរបស់លើករួចគេប្រគេនដែរទេដូចពេលខ្លះញោមចង់ប្រគេនក្រែលោកញោមចង់ប្រគេនកុដិសាលាព្រះវិហារអ្នកធ្វើកុដិសាលាព្រះវិហារឲ្យគេមិនដែរលើកប្រគេនទៅញោមមិនគ្រាន់តែវរណាទេហើយក្រែក៏ដោយបើរបស់នឹងវាធ្ងន់លើកមិនរួចឈោងមិនដល់យើងបាច់ចាំប្រគេននេះគ្រាន់តែវរណាលោកទៅបានហើយចុះរបស់ណាដែលគេលើករួចដូចជាចង្ហាន់បណ្ឌបាតត្រូវកលងពងកអញ្ចឹងយើងត្រូវតែលើកប្រគេនលោកអញ្ចឹងអង្គទី1របស់ដែលត្រូវប្រគេនគឺជារបស់ដែលគេលើករួចទី2ហត្ថបាសោបញ្ញាយតិរបស់ដែលគេប្រគេននឹងឯងចូលប្រគេនទៅហត្ថបានឹងហត្ថប្រែនឹងតាក់ដៃនេះញោមមហត្ថនឹងឯងហើយមហត្ថបានឹងពេលដែលប្រសង់លោកគង់យើងដកមហត្ថចេញនៅចឹងនៅសពអវ័យមហត្ថមកចង្អាមញោមម្ចាស់បុណ្យចូលប្រគេនលោកញោមស្មានពីជង្គង់ញោមនិងជង្គង់ប្រសង់នឹងឯងមហត្ថហើយថែមមកចង្អាមទៀតអានឹងទៅហើយចឹងបានកន្លែងហ្នឹងឯងលោកអាចារ្យថាម៉េចថាចូលលេខគៀកឲ្យញោមខ្លះគាត់មិនហ៊ានគៀកទេខ្លាចប៉ះលោកចឹងលោពីចង្ងាយមកអានឹងអត់ត្រូវហត្ថបាសទេចឹងបានលោកអាចារ្យថាចូលគៀកបន្តិចព្រោះប្រសង់ពេលណារបស់កលងពងកប្រគេនមិនទៅហត្ថបាសលោកឆាន់ទៅត្រូវបាត់លោកទៀតអញ្ចឹងញោមចូលមកគៀកលើកប្រគេនលោកមកអង្គទី3នៅពេលដែលប្រគេននឹងឯងគេឲ្យយើងបង្អោនរបស់បានន័យថាបង្ហើបរបស់នឹងឲ្យរង្គឹកបន្តិចមកចឹងបានលោកអាចារ្យថាម៉េចញោមលោកអាចារ្យថាប្រហើបបន្តិចអញ្ចឹងរបស់ណាដែលគេត្រូវប្រគេនបង្ហើបឲ្យរង្គឹកបន្តិចមកឲ្យចាក់ទីបន្តិចមកហើយអង្គទី4នៅពេលដែលប្រសង់លោកទទួលកៃឡលោកដៃខ្លីលោកមិនដល់អញ្ចឹងប្រសង់លោកយករបស់អីមួយកាន់ជាប់ដៃទៅប៉ះរបស់នឹងអានឹងបានដូចគ្នាអត់ត្រូវទោសត្រូវបាត់អីទេអង្គទី5ទេវោវាមនុស្សសោវាទេរឆានកតោវាទេរបស់ណាក៏ដោយមនុស្សក្តីសត្វក្តីទេវតាក្តីឲ្យតែប្រគេនលោកអាចទទួលឆានបានទាំងអស់
cái lo nhôm là đây con mình cha dương trên mình nu và kênh và sáng lúc ai tràn bàn với cho pe kla sát kla bị che đáy đôi thì sát đầm ray sát ai xây ra mà nu bằng riết ở che hay sát đầm ray nó bị vô bỏ môi với cay đôi chỉ che đôi chia là bọt xây mà bằng kênh đâu hay mà lúc từ tua là con đang chan xua là chan bàn đấy buồn nông chỉ sát đấy mà bằng kênh dương ai chan bàn là chan bàn đôi khi ở tới tôi thà bạn đây thì chẳng nhôm mình cha bón che bằng kênh này mình đọc bằng pi bằng kênh hai ông tivi là cái cha đã mò con trai pro sài dương lo vật tư non về ở từ tiên tại đó và mày dương tại đó con trai pro sài dương chân dương đặt non ở tư về đại dương ở tư con năng ai dương nặc khơi tại đó nhiệt chỉ vì xe cứ ba sợ salon một thì nặc khơi trăm mua công an để con mình cha lúc cha bạc ca mua đây nhom mà bạc ơi chân nhom 300 bạc ca mua tiền tê bánh hơi mua tiền tê ở đây nhom ở bà này lạch hạt nhôm luôn ai chỉ nhiên đang to đây ở tư to đây phương to đây từ bồn năng bạn đòn ở ai phân lúc cha đấy cha bạc ca mua bạc ca nhom cả nam bánh bạc ca tiền tê bồn năng có ở bạn đò đây ở bạn đò bình lính bồ tê chân ban chân non phật đặc cáo đâm na làm pi và ban phong bị xa là anh chỉ sạch đo pi quạt thưa bôn ở từ bôn tại đo và phụ pran đây chỉ nhiên quạt mình ban cho thưa khuôn ai đây nhung an khuôn ai chỉ sạch pran đẹp bầm ra nâng ở thưa bôn chuẩn nu đo pi thưa bôn chuẩn nu hơi dục lan phụ bình nhiên pran tầng lai bình nhiên là bao nhiên tầng lai nâng mà sẽ tia bôn tiền đành chân quạt ngал là bậc mấy ban thưa bôn hài cho hai ấy ban dục nâng bình nhiên phụ pran nâng mà tia bôn tiết ban khung ca nó ai ban là xù pré bộ bật on chấm ran trong cả na bật mạnh ban thử con hai hơi ở trong hai đây ban dục lang bình nhiên là khăn phụ phải mà tiêu con tết ban bằng lục thá bộ bật mà hari ai ban phượt con của bật men tay mà hari anh mình ban phượt tỏ tay đấy mà hari anh prao kê thui chân nuôi chẳng con nâng ắt ban đò lên chẳng nhôm mình chả bấn đạch hạt trôi phượt luôn ai tỏ tay chẳng con bị xá chập ram chặt cháy phượt con tẹt cả nam lục bật tiên mà đong tiết tứ con nâng ban tầm mạch đó của phụ nhiệt hơi đọc bê dương một từ hơi nâng khơi đã nhiệt dương hơi bình nhiên là khan nhôm sau đó một thì con ban đăng là ô thay nè của con nhom ban phương con mầm phơ thay ở nhom con nhom ban phương phơ thay ở nhom chân nhom mong áp nằm mô từ nè con nâng dâu nâng con nâng ban tầm mạch đó của phụ nhiệt hơi trắng bôn tầng lai tầng buông này nhôm ban nằm pin phơ con ông ở cả bên này ở pin cái tẹt cana nó bật tiến chẳng lai chẳng buông đầm bay nâng ở tư con ca mà ha có sợ đo nhôm sợ đòn một thi to tại nhôm bằng pin tam cách tam bị thị đại nhôm đại mà phiếp ban sầm đai nhôm pi khang đào bất hai chỉ vật là bao dương mà nè slap tư atta hay atta nào nhiệt thao luôn ti bằng luôn ọt ai ti bằng của pôn ban đê ọt ai ti bằng cồn ban đê nơi rùa sờ lanh na của pôn sờ lanh na cồn tai slap tư slap tai mà nè anh ai say hai của pôn nơi ôn nơi chui bong slap màu về tận niệm na ắt miền ai hông ắt miền ai body pop ai say ở chui ban đấy nhôm ai chui ban sao say ta côn ơi côn chui pa phong chui ở bục phong pa slap tứ ắt miền ai hông ắt miền ai body pop đi côn có mình ai chui ban đây chẳng ban lục than nơi rùa không prăng phượng bôn của sao lại hơi chẳng ban nhôm khơi nè chẳng nam tam rồng bôn á tam rồng bôn sập cái thưa rồng bôn sập cái thưa tập pi po đây nhổ nè mà châu bôn sập cái có sliệp vẽ tập pi po đây po so po khmai rồng bôn đôi khi miền tập po so po khmai rồng bôn sập chẳng po so đầm nang ấy po so đầm nang bôn po khmai đầm nang bạp bà nơi rồi dương phơ bôn có sao ban trơn slap tới con nằng ban bôn nâng chỉ tì bằngผมnè ôi cho đọc bê dương slap tới dương nơi rồi mình ban phơ bôn mình ban phơ có sao đọc bê dương slap tới ban đây chỉ tì bằng ai bằng te sầm mai ấy anh nơi rồi miền tận nặng thì ai có đông anh nơi rồi miền tận nặng thì chấm tiêu anh can nơi rồi miền tận nặng ta đã sạp cài pi cài bay tại slap tới miền dọc cài tới ban sao miền dọc tận nặng tuôn để đi tới ban sao xong bay tập về slap tới lục anh cha khmoi quạt dọc cặm mà xe ta nhổn dọc cặm miền mà xe đặt nông mọt khmoi thôi đốt từ đi bên trong khmoi chạy cặm miền nơi là đây lục anh cha dọc cặm nâng ngó bằng hai ngó con trai ra xây đây bằng mưa mình nội dân nơi ruột không prang trong ban trọ sập bắt chẳng nên nâng tiêu trên này nè đợt đây trên này thường mày
เอาตะโกนไอ้บานซบปันใต้ตีบรรจบในชีวิตส่งไปเมียมาเส้นดักขนมมอดยกตือมันบานพองโยมไอ้นาโฮลประมูลครูนไอ้สลังไอ้นาเมียพระครูนไอ้สลังไอ้นาเตี้ยสบายครูนไอ้สลังเฮ้ยจ้องมาโตล่างครูนไอ้สลังเนยนะสลับตือตะมาครูนตะตีบ่ายยังเนยรูปบานเพื่อบนคลาบ้านเพื่อสิไอละอคลาสกรอนหนังบ้านบนนั่งจิตตีปังโดยจะบ้านเนรูมันบ้านเพื่อบนในพ้องโยมตาสลับเตอบ้านไอจิตตีปังจังบ้านตะพุทธลงเอายังเพื่อบนหน่อยเลยจังบ้านสำได้ทอดเทศนากะไลนะธรรมะใจแต่ปราตักไม่เตยเจ็ดเพื่อบนโยมจ้าเตยแต่ดักนองโกนยังเจ้ายังไอเจ็ดเพื่อบนปีไม่กลมจำทมจำเธอบนกลมจำทมจำนอนทวายกลมลูกvì răng tay răng chương mình nghi để nhộn chân mấy phương bột thì mấy tờ hơi buộc mấy tay tập cái về đại hai viên tờ vót Việt Nam vây nhông men vây thử bón thế nọ vây gì ai bàn thử tờ vót vây mà ai bàn thử tờ vót nhông toàn thử bón đấy bàn tay sờ mày lớn cái tha sọ so thằng hai nẹt sọ không ai cái ta mấy à dụ clay chứ mình nô cha lớn sờ tờ na đấy nhông nạt ta mấy lên phong plek luôn phong kỳ mi chơn phong đào lên chơn phongมันบ้านในกรุงวงโดยมนุษย์จ่าเตงจังบ้านที่เป็นจอบในชีวิตคืออัดเมียนยกเอาไว้เติบ้านคราวแต่อัมพีบอนอัมพีบาเตจังแต่กันนานนกเตียนนายโยมเย็ดบ้านเพื่อขนมออกกาเป็นนี้สำหรับตัดดอยเย็ดเฮยสำหรับเฮยหรือไม่สำหรับบ้านดอยอ่านในซังแต่ไล่ปรามปากกาตีมุ้ยเนี่ยเธอบอนนั่งมีปราชญาพี่กับปัญญาวิสาดโตโยมเคยบอนเคยเนี้ยขนมมาโรงบอนยืงมาปฏิกัมพูชีมโนยืงคู่กับบ้านมากะโลปีคำโดยขี้เจ้าแฮตไอ้ปรัญญาระบอบมนุษย์ใส่ขี้เนี่ยคลาเรียนไอ้ปากแก่ปลองไอ้จอบรอชนำจอบเสือปากแก่รอชนำโดยจอนเนี่ยคลาไม่ก็อัปปัญญาเรียนเอาไว้มันจำในซากำลังป้นใส่ขี้เนี่ยมันเจียซาสักซามือตื้อคู่กับบ้านมนุษย์มาขี้ดิโดยจอนแฮตไอ้บ้านปรัญญาระบอบมนุษย์ใส่ขี้โดยซามนุษย์ยังมีกำลังป้นใส่ขี้การมองมีปรัญญาผิดธรรมจิตมีปรัญญาปีกำลังโดยซากำลังป้นจังบานโยมคลาก็เห็นทอยก็ชัดจำนะโยมไปโยมยัยพระเห็นท้องงีจำได้โยมยังกังโซตะบงสูก็โยมมีประมาณกระตั้งก็ตายยังกังประมวยกระตั้งในก้นดอโซอยู่ท่านเลยกระตั้งทำไมตั้งตึงนั่งกระตั้งอาจารย์ห้ามมัดเอาอะไรจับเคยอย่างแม่เจตสาเตจับนะมองมาใจถอยใครมองไม่โยมเนาะอาจารย์จับเฮาโนซาเปียงสมยังก็เลี้ยงดัดจังห้ามมัดยิงคอยต่อกับใบเมียนจอนล้อเลยจับบัดอาจารย์ที่ถอยใครมองไม่แต่ปัจจุบันเบื่ออย่างอะไรจับเคยเนี่ยนะมันท่าแต่โยมแม่แต่ตาจ้ากับโดยเนี่ยแต่ลูกกับโดยเครียดได้โยมแต่มันฟังเองท้ออัดใจโดยเครียดนั่งกองไหนบัวหอยเสียสบังกรองอยู่ปอร์ทอโจครูดอัดเด้ตลอดพังเต็งพังเฮียนโยมบานเจทอโดยตะกะไลน่ายังเจนั่นถือสำเร็จยังลื้อเตอเกยโยมบานลื้อร้อลูกเจทอตะกะไลน้ำใส่เจถือก็กระแหมสากอมอตะปัดตัดทอกะไลน้ำใส่เจนั่นนะตากระโดดเคลียยัยกระโดดเคลียตะกะไลน่ายังเจถือกำลังเลยยังลื้อเตอยังกันยีโกสละกรรมบางยังลื้อได้แต่ทางทางปัดเตอกะไลจับเคยโดยเคลียจังลูกตาขวาปัญญาเธอบนนั่งมีปัญญาที่ปีสูรูปตาเนี่ยเธอบนมีรูปสะอาดมาลงบนมุกใส่เคลียต่างอ้อหยงมาประเทศกัมพูชีมุกมดมันเริ่มใส่เคลียต่างอ้อไม่บันมุกมันโดยเคลียซะสมไปแต่โกนพลูการมองขนมเตยแต่มวยขนมเมาแต่มวยหนึ่งมุกใส่เคลียหนึ่งเกยจะน้ำมันได้บองอันนี้โอนได้ทรายได้ซากำลังบนเนี่ยนาเกิดเธอบนละอการมารูปสะอาดปีทองมาเชียนการมารูปสะอาดปีกำนัดไปยืนคว้าบอลการมามุกใส่สะอาดได้เดือดมาประมาณเอานี่มุกบะมือที่ชนกับใบจะไม่ได้โยมจังบานจะระบุตั้งแต่รอจิตคอยมุกสะอาดเกยโยมนะพัฒนาจังสะอาดได้จิตคอยจังบานฮะโยมเนี่ยการมารูปสะอาดละอนั้นไปซากำลังบนอัมพีอัตตะเจียนมาเนี่ยเธอบนนังไอเวียนพอสปอร์เลือกระลงใบเล็บเลยมากเยี่ยมใบสะเจ้าใบต่อได้การมองจังโง่ปิดทองมาเจียดนึงจะมองนึงมีกระดองสวยปิดทองมาเจียดตะบองแล้วไปยืนคว้าบอลการมาเถอะกายก้นแทงนี่แทงนู้อันนั้นก็แต่คว้าบอลเนี่ยแต่เกถือบอลละอการมารูปเรียงเอาแวะจะแวะครุกคร้อนมันปีกาควักควันควงปีกำเนิดเองโยมเคยเล่นนักลักคว้าบอลการมาปีกาในปีกำเนิดปีกาไตปีกำเนิดปีกาจึงปีกำเนิดเนี่ยกลักการบอลมีรูปปีกำเนิดโดยซาไอโดยซาคว้าบอลเกจังละอโดยโยมจังเกจังสะอาดโดยโยมจังบันไดเรียกว่าบอลการมาปีกากว่าควันควง
ได้กล้าเกตเพื่อบนการมอกจอมปุยปุงวงตะโกละอ้อจอมตะโกเนี่ยเมียนหอบสมบัติสลบสะดอมจอมปุยปุงวงตะโกไอ้กระดอมจิตติวออกงาเราไปยังคว้าบอลโปรยtớiจอมปุยเนี่ยพักตะมองการมอโปรยtớiจอมปุยเนี่ยอัศลการมอจอมปุยละใบการมอจอมปุยเนี่ยทรงเตียนเกิดทาสมัยปัจจุบันสมัยไปใจกับไปจีจืนลื่นเมียนกาหกจกกรุบกรวนปนใต้เนื้อแต่เมียนเนี่ยสมเตียนเนื้อแต่เมียนเนี่ยคว้าเนื้อแต่เมียนเนี่ยได้ตามหญิงเจ้านอนหญิงเจ้าเพลือปีเลียว่าใส่จนนาธาดิสาไอดิสาขวาบนก็ยังเมียนบนจอปุยปุงบุงตะโกละอภาษาเนี่ยนาเถิดบนเมียนสกปรกละอโยมเนี่ยในปัจจุบันเวงด้วยกองในจะดาวเนี่ยในปัจจุบันเวงกุยสับเทศนาเกิดสัตว์ปัจจุบันเชิญสัตว์เนี่ยเถิดบนเนยกำลังบนชราบ้านกุยสับทอเกิดเนี่ยกลางบ้านปัจจุบันดอกกอดนี่เนี่ยมวยใจนี่ตมหาแผงนี่กองเถิดบนเอาอย่างไรเนี่ยโกนอ่ะโอ้โกนพองโยมโกนหาแผงมาปกเถิดบนเอาอย่างไรเนี่ยจังกองสัตว์บนป่วยจังบ้านจังนอนพุทธกาลนำนาลำปีวิสาขาโยมเนี่ยบังสนาวก็ยัยวิสาขาเด้ยัยวิสาขานังไอ้ปัจจุบันมาร้อยมาเพย์น้ำกุยจะมวยเจ้ายัยวิสาขามาร้อยมาเพย์เนี่ยเจ้ายัยวิสาขามาร้อยมาเพย์เนี่ยกุยจุ่มเป็นยัยวิสาขานั่นอ่ะเขาสำรองยัยอายุมาร้อยมาเพย์น้ำจะมวยเจ้านั่งกุยจะล้อมคลี่อดก็แต่มวยหน้ายัยวิสาขาเด้แต่ดาวตัวตัวปดบอปัดอันนั้นจำราตามวยหน้ายัยวิสาขาบ้านปดลงตาไปจำดังมวยนายยัยวิสาขาจะมือเปียก้อนเงือบโชว์ก้อนเงือบโชว์ยกได้ถอดกระบาจะกุ้งลงไอ้ยัยวิสาขาดอดมามือยัยเนี่ยบังสนาวไอ้เงือบโชว์จะได้ถอดกระบาจะกุ้งโดยคดียกเนาะจังมงสารวิสาขาต่างอ้อยยังโยจังบ้านทานเนี่ยเธอบอลเมียนสกปรกละอ้อยจังเกเมียนปัจจุบันเวยุยืนยุได้สากำลังบอลจังโยเธอบอลขนมไทยเนี่ยดำปุยละอ้อตกดำปุยกองการตกดำปุยอายุเวงตกดำปุยปงปวดตกจังบนแตกนาในประเทศขนมออกการเป็นในมาเพียบสันนมัตจับทอดเทศนาแต่ปัญญาก็ในจบการคันกับบอลมาโรงเตียนมองปรามกันละเนาะจังมนนังมันจับทอดมาเทศนากระซองประมาณประมงปุบดมกองกามหากระซอการเจงยมปีทอมาเต้นนังอามิสเตียนตุยจูดิปากวิญญาณในอุบาสกสรอนบทที่สมโลกบานอะนโมตเนียบอนนำปีโยมไสรจะแพะเยี่ยโกนใจประไสรโยมประไสรบ้านนำปีเฟอร์หายส้มประเดบัติเนียนคันโลกบ้านบัดสถานในตีวโลกสู้จะพยโยเพียบต่อเรียงเตยส้มกนานเพียบในบอนนี้จุยเตาตรงโยมประไสรกรมครัวสากลใจถึงอสมัยโลกบ้านพกประซับพุทธเจยแมงกลโปตั้งลายบุญปากกาอยู่บรรณะสักขะปะแล้วกำไปเคลียงเคลียดลายอะยังสร้างเขตเปเนี่ยสมัตตาปทอเทศนาจำในในเนียมองค์โยมมกนาธมาเพียบสันนมัตตจับแต่ปันนังไอวังสาธุสาธุสา